បាទបងប្អូនអរគ្នាកម្មវិធីប្រកួត trade បានមកដល់ទៀតហើយបាទអញ្ចឹងការប្រកួតលើកនេះគឺខ្ញុំគឺជាមេ team ទៀតហើយបងប្អូនអាចចូលរួមបានដែលគ្រាន់តែមើលវីដេអូបើសិនជាបងប្អូនមើលវីដេអូនេះនៅក្នុង TikTok សូមចូលទៅមើលក្នុង YouTube បាទហើយឬក៏ក្នុង page ខ្ញុំដើម្បីដឹងព័ត៌មានលម្អិតដែលរង្វាន់សរុបគឺដល់ទៅ6លានដុល្លារឯណោះបាទរង្វាន់សរុបបាទអញ្ចឹងយើងមិនមានន័យថាយើងបានប៉ុណ្្នឹងឯងតែវាមានចំណែកនៅក្នុងហ្នឹងដែលវាមានលក្ខខណ្ឌផ្សេងៗទៀតបាទអញ្ចឹងក្នុង TikTok ខ្ញុំអាចនិយាយច្រើនមកនិយាយប៉ុណ្្នឹងទេបងប្អូនចូលមើល YouTube ខ្ញុំទៅវិធីក្នុងការចូលរួមការប្រកួតទាំងអស់គ្នាបាទចូលរួម team ខ្ញុំទៅពេលគេបានមកគឺគេបែងចែកទៅតាមហ្នឹងយល់អត់ចូលរួមទាំងអស់គ្នាកាលមុនខ្ញុំចូលចិត្តបើកឲ្យតែសិស្សខ្ញុំចូលទេឥឡូវខ្ញុំឲ្យចូលទាំងអស់គ្នាឲ្យតែចង់ចូលរួមបាទអញ្ចឹងកម្មវិធីប្រកួតនេះគឺខ្ញុំបានដាក់ឈ្មោះថាអង្គរ Trader team យើងណាគឺអង្គរ Trader ព្រោះយើងចង់ពេលដែលយើងប្រកួតហ្នឹងគឺមិនមែនតែខ្មែរយើងដឹងទេគឺខ្នាតអន្តរជាតិបាទអញ្ចឹងគេក៏អាចស្គាល់promote អង្គរវត្តផងដែរហើយនេះបងប្អូនអរគ្នាវិធីនៅក្នុងការជួញកម្មវិធីប្រកួត trade បាទអញ្ចឹងជំហានដំបូងគឺយើងត្រូវដូរទៅ Binance Pro សិនប្រភេទតម្រងបែបអញ្ចឹងហើយយើងចុចលើពាក្យ more នេះរូបសញ្ញារូបអង្គត់ហ្នឹងបាទយើងយកមកបាទ Trader League Season 2ហ្នឹងបាទបាទអញ្ចឹងចុច join បាទចុច join ហ្នឹងមកបាទបាទចុច join ហើយយើងអស់មកក្រោមបាទអញ្ចឹងនេះមកអស់ឲ្យមើលបន្តិចសិនរង្វាន់សរុប6លានយើងបានខ្ញុំបាននិយាយហ្នឹងយើងចុចពាក្យ future បាទការប្រកួតនេះរង្វាន់ធំវានៅក្នុង future អញ្ចឹងបាទខ្ញុំបដោតទៅលើ future ទេជាង search ដាក់ថាអង្គរបាទបាទវាយតែ AN មកចេញបាត់អង្គរ trader បាទ trade team KH បាទខ្ញុំអ្នកបង្កើតហ្នឹងបាទហើយ always win បាទយើងឃើញទេបាទអញ្ចឹងគឺយើងឃើញពាក្យហ្នឹងហើយគឺរបស់ខ្ញុំហើយយើងចុច join មកហើយនេះគឺជារូប logo របស់ខ្ញុំខ្ញុំដាក់ឲ្យមើលបាទហើយវាអត់ទាន់ load ឲ្យមើលទៅបាទក្នុងនេះវាអត់ទាន់ load ឲ្យនៅវិធីទី2ដើម្បីយើងរកកម្មវិធីហ្នឹងបើសិនរកអត់ឃើញនេះអាច search បានបាទ search ចុចលើពាក្យ function បាទចុចលើពាក្យ function មកគឺយើងនឹងឃើញហើយបាទឃើញកម្មវិធីប្រកួតហ្នឹងអញ្ចឹងយើងអាចចុច join អីបានដូចគ្នាចម្ងល់អីផ្សេងផ្សេងបងប្អូនអាច chat សួរតែម្ដងអត់បញ្ហាទេ chat សួរដោយសេរីបាទអញ្ចឹងស្រួលបួចាំច្បាស់ចាំចុច join បាទបាទសង្ឃឹមថាយើងនឹងបានរង្វាន់ទាំងអស់គ្នាបាទចំនួនមុនមុនគឺបានម្នាក់18ដុល្លារអញ្ចឹងណាប៉ុន្តែវាអាស្រ័យលើ volume អាស្រ័យលើអីផ្សេងផ្សេងទៀតបាទទឹកដៃរបស់យើងដែរអញ្ចឹងយើង join ទៅហើយយើងអឺចូលរួមទៅកម្មវិធីមានច្រើនបាទនេះប្រាប់ពីកម្មវិធីចូល team មួយសិនបាទ